வைக்கலாம். Thank you.
dạ nó bằng nọ chu hãy thử chia tiền chia tiền mỹ bình ly hả bình ly kho mà ជាកាយវាចុចចិត្តសមាធិគេរៀបផតណាស់ទេវាចុចចិត្តណាស់ទៅមកទៀតទេមកទៀតហើយបើសាច់គេម្លេះហើយអីបើសាច់កាប់ធ្វើម្លេះម្លេះមកកាដែរ